ឹកថ្ងៃទី12ខែកុម្ភៈឆ្នាំ2020ក្រុមហ៊ុនមិត្តហ្វូនសាខាខេត្តពោធិ៍សាត់បានរៀបចំពិធីសិក្ខាសាលាស្ដីអំពីភាពជាដៃគូអាជីវកម្មរវាងក្រុមហ៊ុនមិត្តហ្វូននិងភ្នាក់ងារលក់សេវាអ៊ីនធឺណិតអចលនៈតាមឃុំសង្កាត់ស្រុកក្រុងក្នុងខេត្តពោធិ៍សាត់នៅសណ្ឋាគារពោធិ៍សាត់ Riverside លោកវៀនវ៉ាន់លឿយនាយកសាខាមិត្តហ្វូនខេត្តពោធិ៍សាត់បានបញ្ជាក់ឲ្យដឹងថាបច្ចុប្បន្នសេវាអ៊ីនធឺណិតជាតម្រូវការចាំបាច់សម្រាប់ប្រជាជនទាំងអស់អាចលើកគោលការណ៍គាំទ្រដល់ប្រជាជនឲ្យទទួលបានព័ត៌មានចំណេះដឹងនិងប្រយោជន៍ក្នុងជីវិតរស់នៅការសិក្សាអាជីវកម្មមិត្តហ្វូនបានបង្កើតប្រព័ន្ធអ៊ីនធឺណិតសម្រាប់ក្រុមគ្រួសារដែលមានល្បឿនលឿននិងមានតម្លៃសមរម្យបំផុតនៅលើទីផ្សារនាពេលបច្ចុប្បន្នដើម្បីសម្រេចបានបំណងប្រាថ្នានេះពួកយើងពិតជាត្រូវការកិច្ចសហប្រតិបត្តិការនិងការគាំទ្រពីបណ្ដាភ្នាក់ងារលក់ទាំងអស់ដែលមានវត្តមាននៅក្នុងថ្ងៃនេះលោកកុងឧសភានាយករងទទួលបន្ទុកផ្នែកសេវាអ៊ីនធឺណិតអចលនៈក្រុមហ៊ុនមិត្តហ្វូនបានធ្វើបទបង្ហាញយ៉ាងក្បោះក្បាយជូនទៅកាន់ភ្នាក់ងារលក់ទាំងអស់អំពីថាប្រយោជន៍គុណតម្លៃពេលខ្លាយខ្លួនទៅជាដៃគូអាជីវកម្មផ្នែកលក់សេវាអ៊ីនធឺណិត Wi-Fi ជាមួយក្រុមហ៊ុនមិត្តហ្វូនលោកបានសង្កត់ធ្ងន់ថាការបង្កើតឡើងនូវបណ្ដាញភ្នាក់ងារលក់សេវាអ៊ីនធឺណិត Wi-Fi យ៉ាងធំទូលាយនៅក្នុងខេត្តពោធិ៍សាត់ក្នុងគោលបំណងនាំយកសេវាអ៊ីនធឺណិត Wi-Fi ទៅដល់ប្រជាជនទាំងអស់នៅតាមបណ្ដាភូមិឃុំស្រុកនានាក្នុងខេត្តពោធិ៍សាត់ឲ្យកាន់តែជិតជាងមុនងាយស្រួលជាងមុនដូច្នេះប្រជាជននឹងអាចទទួលបានចំណេះដឹងបន្ថែមប្រសើរជាងមុនក៏សង្ខេបវិស័យទូរគមនាគមន៍នៅក្នុងខេត្តនិងនៅក្នុងប្រទេសកម្ពុជារបស់យើងកាន់តែអភិវឌ្ឍនិងរីកចម្រើនលោកបានបន្តថាគម្រោងមួយនេះក៏បាននឹងកំពុងតែពង្រីកទៅដល់ឃុំស្រុកនៅតាមបណ្ដាខេត្តផ្សេងៗទៀតផងដែរមាត់ហ្វូននឹងនាំមកជូនប្រជាជនកម្ពុជានៅសេវាអ៊ីនធឺណិតអចលនៈឈានមកគេនៅកម្ពុជាក្នុងឱកាសនោះក៏មានធ្វើពិធីចាប់ឆ្នោតទទួលយករង្វាន់ដូចជាកង្ហាឆ្នាំងនាំបាអគិសនីបំពង់ទឹកក្តៅនិងសម្ភារៈប្រើប្រាស់មួយចំនួនទៀតដើម្បីលើកទឹកចិត្តនិងបង្កភាពសប្បាយរីករាយដល់ភ្នាក់ងារលក់សេវាអ៊ីនធឺណិតអចលនៈមកពីបណ្ដាឃុំសង្កាត់ផងដែរ